អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីតើបតែប្រលោកសិល្បៈមែនតែព្រះនាងតូចនរោដមជេណាក្តោបបានឱកាសការងារធំធំជាច្រើនព្រះនាងតូចនរោដមជេណាជាបុត្រីទី2របស់ព្រះម្ចាស់ក្សត្រីបុផារីដែលជាចៅលួតរបស់អតីតព្រះមហាក្សត្រព្រះករុណាព្រះបាទសម្តេចព្រះនរោដមសីហនុព្រះបរមរតនកោដ្ឋកំពុងទទួលបានប្រជាប្រិយភាពនិងការគាំទ្រយ៉ាងខ្លាំងក្លាពីសំណាក់មហាជនរហូតព្រះនាងមានឱកាសក្តោបបានទីផ្សារសិល្បៈនិងតំណាងឲ្យផលិតផលនិងសេវាកម្មក្រុមហ៊ុនធំធំជាច្រើនទោះបីជាព្រះនាងទើបតែមានព្រះជន្ម8ព្រះវស្សាក៏ពិតមែនតែនិយាយពីរូបសម្រស់វិញគឺព្រះនាងមានឈាមជ័រជាខ្សែស្រឡាយរាជវង្សស្រស់ស្អាតពីធម្មជាតិមុខមាត់មានអំណោយទានជាពិសេសព្រះនាងមានទេពកោសល្យសិល្បៈគួរឲ្យស្ញប់ស្ញែងនិងអាចបកស្រាយចម្រៀងបានច្រើនភាសាទាំងភាសាចិនបារាំងអង់គ្លេសនិងថៃជាដើមដោយសារតែព្រះនាងមានសមត្ថភាពខ្ពស់បែបនេះទើបព្រះនាងទើបតែប្រឡូកក្នុងសិល្បៈរយៈពេលខ្លីសោះប៉ុន្តែឱកាសការងាររបស់ព្រះនាងតូចចេញណាហាក់ទទួលបានឱកាសល្អល្អពីសំណាក់ក្រុមហ៊ុនធំជាច្រើនបានតេតងព្រះនាងទៅរួមការងារជាមួយនៅក្នុងនោះព្រះនាងក៏ទទួលបានឱកាសដ៏ធំខ្លាយទៅជាទូសឆន្ទៈប្រចាំក្រុមហ៊ុនទូរស័ព្ទធំមួយនឹងការផលិតចម្រៀងជាច្រើនផងដែរថ្មីៗនេះទៀតសោតព្រះនាងតូចជាណាទទួលបានប្រជាប្រិយភាពខ្លាំងថែមមួយកម្រិតទៀតបន្ទាប់ពីព្រះនាងទទួលបានការសម្ដែងជាតួឯងនៅពីក្មេងរបស់ខ្សែភាពយន្តភាគបុរាណខ្មែរដោយមានចំណងជើងថារឿងទេពធីតាថ្កុលមារដែលធ្វើឲ្យអ្នកគាំទ្ររងចាំស្នាដៃសម្ដែងថ្មីរបស់ព្រះនាងជាលើកដំបូងនេះគួរបញ្ជាក់ផងដែរថាព្រះនាងតូចចូលប្រឡូកនៅក្នុងរង្វង់សិល្បៈដំបូងតាមរយៈការចូលរួមសម្ដែងនៅក្នុងកម្មវិធីសប្បុរសធម៌របស់សង្គមនឹងក្រោយមកទទួលបានការយាងទៅសម្ដែងតាមកញ្ចក់ទ្រទស្សន៍នានាពីព្រោះតែសមត្ថភាពទេពកោសល្យរបស់ព្រះនាងដែលអាចបកស្រាយចម្រៀងគ្រប់ទម្រង់មិនថាទម្រង់សម័យឬក៏បុរាណនឹងមានទឹកដមសំឡេងស្រទន់ផងដែរចាជាការប៉ុណ្ណាបងប្អូនព្រះនាងតូចនរោដមចេណាហេតុតែជាសារីជវងព្រះនាងស្រស់ស្អាតតាមបែបធម្មជាតិតាំងតែពីក្មេងមកម្ល៉េះស្រស់ស្អាតពោពេញទៅដោយទេពកោសល្យព្រះនាងតូចអាចបកស្រាយបទចម្រៀងបានជាច្រើនភាសាដែលមានដូចជាចិនអង់គ្លេសបារាំងនិងថៃផងដែរសមត្ថភាពសម្ដែងក៏មិនធម្មតាហេតុនេះហើយទើបព្រះនាងចូលសិល្បៈមិនទាន់បានប៉ុន្មានផងក៏ទទួលបានឱកាសការងារធំធំជាច្រើនដែលពិតជាមិនសរសើរមិនបានចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា